កិច្ចចរចាសន្តិភាពនៃក្រុងផែអង់តាដឺណូថ្ងៃទី2ខែធ្នូឆ្នាំ1987រដ្ឋាភិបាលនៅពេលនោះមានក្រសួងកសិកម្មក្រសួងអប់រំក្រសួងការបរទេសក្រសួងសុខាភិបាលក្រសួងវប្បធម៌និងក្រសួងព័ត៌មាននៅឆ្នាំ1981ទៅក្រសួងផែនការត្រូវបានបង្កើតដោយរៀបចំគម្រោងផែនការស្ដារសេដ្ឋកិច្ចក្រុមប្រឹក្សារដ្ឋមានលោកហេងសំរិនជាប្រធានអង្គការនេះមានតួនាទីធ្វើការវិនិច្ឆ័យលើបញ្ហាច្បាប់របស់រដ្ឋដូចជារៀបចំក្រុមប្រឹក្សាទន់នឹងកែប្រែទូប្រាជីវិតជាដើមប្រសិទ្ធភាពជាតិមានសមាជិក117រូបដែលកើតឡើងដោយការបោះឆ្នោតនៅខែឧសភាឆ្នាំ1981ការប្រជុំសភាលើកទី1បានប្រព្រឹត្តទៅនៅខែមិថុនាឆ្នាំ1981ដើម្បីជ្រើសរើសប្រធានសភាគណៈរដ្ឋមន្ត្រីនឹងក្រុមប្រឹក្សារដ្ឋថ្ងៃទី29ដល់ថ្ងៃទី30ខែមេសាឆ្នាំ1989រដ្ឋសភាបានបើកសម័យប្រជុំសាមញ្ញនិងធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញបដូរឈ្មោះសាធារណរដ្ឋប្រជាមានិតកម្ពុជាទៅជារដ្ឋកម្ពុជាព្រមទាំងបដូរទង់ជាតិនិងភ្លេងជាតិផងដែរក្រោយពីវិសោធនកម្មច្បាប់កម្ពុជារបស់ជាប្រទេសកម្ពុជាបានលុបបំបាត់ទោសប្រហារជីវិតនិងទទួលយកព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋបាប់ការពារកម្មសិទ្ធិឯកជននិងទីផ្សារសេរីត្រូវបានបង្កើតឡើងប្រទេសកម្ពុជាជាប្រទេសពឹងផ្អែកលើវិស័យកសិកម្មបែបយថាផលប្រជាជនប្រហែលជា 90% ប្រកបរបរកសិកម្មសំខាន់គឺស្រូវនៅឆ្នាំ1988ផលស្រូវមានប្រមាណជា2,700,000 តោនហើយបានកើនឡើងដល់3,000,000 តោននៅឆ្នាំ1990ប្រជាជនម្នាក់បានទទួលផលស្រូវជាមធ្យម350 គីឡូក្រាមមហាសន្និបាតលើកទី5បានកំណត់វិធានការ3យ៉ាងក្នុងផលិតកម្មស្បៀងគឺពង្រីកផ្ទៃដីកសិកម្មបង្កើនរដូវដាំដុះនិងប្រពលវប្បកម្មក្រៅពីដំណាំស្រូវមានដំណាំស្បៀងនិងដំណាំឧស្សាហកម្មដំណាំទាំងនេះមិនត្រឹមតែឧបត្ថម្ភក្នុងស្រុកទេថែមទាំងនាំចេញទៅក្រៅប្រទេសទៀតផងដំណាំកៅស៊ូជាមូលដ្ឋានផលិតកម្មដ៏សំខាន់បំផុតរបស់រដ្ឋសម្រាប់នាំចេញចំការកៅស៊ូនៅខេត្តរតនគិរីកំពង់ចាមកំពង់សោមក្រចេះដែលទុកចោលខ្វះការថែទាំត្រូវបានរដ្ឋស្ដារឡើងវិញយ៉ាងឆាប់រហ័សនៅចំការកៅស៊ូចាស់និងដំណើរការដាំថ្មីបន្ថែមទៀតចាប់ពីឆ្នាំ1985ក៏ប៉ុន្តែក្រោយឆ្នាំ1985រដ្ឋាភិបាលបានប្រគល់ឲ្យរដ្ឋអំណាចខេត្តកាន់កាប់ថែទាំនិងធ្វើអាជីវកម្មអាជីវកម្មឈើជាផ្នែកមួយមានការរីកចម្រើនខ្លាំងហើយខ្ល้ายទៅជាមុខព្រួយដ៏សំខាន់នៅក្នុងចំណោមមុខព្រួយសំខាន់ទាំង4នៃសេដ្ឋកិច្ចជាតិក្រោយថ្ងៃរំដោះពូលថ្ងៃទី7មករា1979ការនេសាទត្រីទាំងទឹកសាបទាំងទឹកប្រៃមានការរីកចម្រើនគួរឲ្យកត់សម្គាល់ផលិតផលនេសាទអាចដោះស្រាយជីវភាពប្រជាជននិងអាចនាំចេញទៅលក់នៅបរទេសបានមួយចំនួនទៀតទន្ទឹមនឹងនេះបានល្មើសនេសាទកើតមានគួរឲ្យព្រួយបារម្ភដូចជានេសាទត្រីនៅរដូវត្រីពងប្រើឧបករណ៍ទំនើបការកាប់បំផ្លាញព្រៃលិចទឹកចាប់កូនត្រីធ្វើអាជីវកម្មខុសច្បាប់ឡើងប
វិស័យអប់រំមុននឹងក្រោយឆ្នាំ1979ក្រោយថ្ងៃរំដោះ7មករា1979មកវិស័យវប្បធម៌និងអប់រំត្រូវបានស្ដារឡើងវិញរដ្ឋបានរៀបចំប្រព័ន្ធអប់រំយ៉ាងទូលំទូលាយមួយនិងពង្រីកបន្ថែមរហូតដល់តំបន់ដាច់ស្រយាលឆ្នាំ1982-1983ចំនួនសិស្សមត្តេយ្យមានប្រមាណជា 23,797 នាក់និងសិស្សកម្រិតទី1ពលគឺបឋមសិក្សាមានប្រមាណជា 1,590,781 នាក់កម្រិតទី2ពលគឺមធ្យមសិក្សាមានប្រហែលជា 87,005 នាក់កម្រិតសិក្សាទី3ពលគឺមធ្យមសិក្សាទុតិយភូមិមានប្រហែលជា3,493 នាក់និងគ្រូបង្រៀនមានប្រមាណជា40,000នាក់សាលាឧត្តមសិក្សានិងមធ្យមសិក្សាមុខរបរជាច្រើនបានបើកទ្វារហើយនិស្សិតបញ្ចប់ការសិក្សាបានចេញបម្រើការងារជាតិជាហោហែពលគឺការកុសលវិជ្ជាជនខ្ពស់មហាវិទ្យាល័យវិទ្យាសាស្ត្រអសតសាស្ត្រនិងទនសាស្ត្រវិទ្យាស្ថានបច្ចេកទេសជាន់ខ្ពស់ជាដើមក្នុងរយៈពេលតែ4ឆ្នាំប៉ុណ្ណោះចលនាអនក្ខរកម្មបានប្រព្រឹត្តទៅយ៉ាងផុសផុលវិស័យវប្បធម៌បានធ្វើសកម្មភាពឡើងវិញហើយទទួលបានការយកចិត្តទុកដាក់យ៉ាងសកម្មពីរដ្ឋនយោបាយបង្រួបបង្រួមជាតិក្រោយពីរំដោះប្រទេសជាតិអរុយផុតពីរបបប្រល័យពូជសាសន៍ក្រមកម្ពុជាប្រជាធិបតេយ្យបានរត់ចូលព្រៃដើម្បីធ្វើសង្គ្រាមប្រឆាំងជាមួយនឹងរដ្ឋកម្ពុជាហើយបង្កអសន្តិសុខដល់ប្រជាជននៅសង្គមកម្ពុជាកិច្ចចរចាសន្តិភាពនៅក្រុងផែអង់តាដឺណូថ្ងៃទី2ខែធ្នូឆ្នាំ1987នៅខែវិច្ឆិកាឆ្នាំ1984នៅប្រទេសបារាំងបានរៀបចំគម្រោងការជួបចរចារវាងសម្ដេចនរោត្តមសីហនុនឹងតំណាងរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតកម្ពុជាក៏បន្តគម្រោងនេះត្រូវអាខានដោយរដ្ឋាភិបាលសាធារណរដ្ឋប្រជាមានិតចិននិងក្រុមខ្មែរពលគឺត្រីភិគីបដិសេធនៅឆ្នាំ1985សភាពការនយោបាយនៅអាស៊ីបានអនុគ្រោះដល់ការចរចាសន្តិភាពនៅកម្ពុជាពេលនោះមានផែនការស្ដីអំពីការដាក់កំហិតរយៈពេលនៃការដកកងទ័ពវៀតណាមចេញពីទឹកដីកម្ពុជាកងទ័ពវៀតណាមត្រូវដកចេញពីទឹកដីកម្ពុជាអស់នៅឆ្នាំ1990នៅឆ្នាំ1987មានការជួបគ្នាថ្នាក់កំពូលរវាងសហរដ្ឋអាមេរិកនិងសហភាពសូវៀតមូលហេតុនៃការនេះបានធ្វើសភាពការនយោបាយនៅកម្ពុជាកាន់តែមានលក្ខណៈល្អប្រសើរឡើងនៅឆ្នាំ1987សម្ដេចនរោត្តមសីហនុបានប្រកាសលាលែងពីតំណែងជាប្រធានត្រីភាគីនៅថ្ងៃទី29ខែកក្កដាឆ្នាំ1987ទស្សនកិច្ចផ្លូវការរបស់រដ្ឋមន្ត្រីការបរទេសឥណ្ឌូនេស៊ីនៅប្រទេសវៀតណាមបានពិភាក្សាអំពីរូបមន្តនៃការជួបគ្នារវាងគូវិវាទខ្មែរទាំងអស់ជាពីរដំណាក់កាលគឺ1ការជួបគ្នារវាងភាគីបដិបក្ខខ្មែរទាំងពីរ2ការជួបគ្នារវាងបណ្ដាភាគីខ្មែរនិងប្រទេសពាក់ព័ន្ធដើម្បីដោះស្រាយបញ្ហានយោបាយនៅកម្ពុជានៅថ្ងៃទី2ខែធ្នូឆ្នាំ1987មានការជួបគ្នាជាលើកទី1រវាងសម្ដេចនរោត្តមសីហនុនិងលោកហ៊ុនសែននៅទីក្រុងផែអង់តាដឺណូប្រទេសបារាំងដោយមានការចុះហត្ថលេខាព្រមព្រៀងនិងចរចារកដំណោះស្រាយនៅកម្ពុជា
សន្និសីទកម្ពុជានៅបណ្ដាប្រទេសអាស៊ាននាថ្ងៃទី14-15ខែធ្នូឆ្នាំ1987បានសម្ដែងការអបអរសាទរចំពោះការជួបគ្នារវាងសម្ដេចនរោត្តមសីហនុនិងលោកហ៊ុនសែនជំនួបលើកទី2រវាងសម្ដេចនរោត្តមសីហនុនិងលោកហ៊ុនសែននៅថ្ងៃទី 21-22 ខែមករាឆ្នាំ1988នៅប្រទេសបារាំងមិនបានចេញជាសេចក្តីប្រកាសរួមណាមួយឡើយភាគីនីមួយៗប្រកាសដលាច់អំពីលទ្ធផលនៃកិច្ចចរចាសម្ដេចនរោត្តមសីហនុបានលុបចោលនៃការជួបជាលើកទី3នៅខែមេសាឆ្នាំ1988នៅក្រុងព្យុងយ៉ាងកូរ៉េខាងជើងលើកទី4នៃខែវិច្ឆិកាឆ្នាំ1988នៅប្រទេសបារាំងនិងលើកទី5នៅដើមឆ្នាំ1989នៅទីក្រុងញូដេលីប្រទេសឥណ្ឌាវេទិកាសែនហ៊ុនសែនបានប្រព្រឹត្តទៅជាបន្តបន្ទាប់នៅទីក្រុងប៉ារីសហ្សាការតាឥណ្ឌូនេស៊ីតូក្យូប្រទេសជប៉ុននិងប៉ាតាយាប្រទេសថៃដើម្បីស្វែងរកដំណោះស្រាយនយោបាយនៅកម្ពុជា។